សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចា វិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយ ជាមួយនឹងដំរីឆ្នោតវៀតណាមប្រចាំថ្ងៃ។ សូមពុកម៉ែបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផង ដើម្បីទទួលបានវីដេអូថ្មីៗមុនគេ។ ចា មុននឹងទៅដល់ដំរីឆ្នោតថ្ងៃនេះ យើងងាកទៅមើលដំរីឆ្នោតកាលពីម្សិលមិញ។ កាលពីម្សិលមិញម៉ោង 1:30 នាទី ដំរីឆ្នោតរបស់យើងជួយចាំលេខអូ យើងអូខ្ទង់ 20 ចេញចាំ 22 ចាំប៉ុស្តិ៍ A។ ផ្នែកយីធំយើងមានចូលទីកាលពីម្សិលមិញម៉ោង 1។ យើងទៅមើលម៉ោង 4:30 នាទីម្ដង។ ម៉ោង 4:30 នាទី ដំរីឆ្នោតរបស់យើងក៏មានចូលចាំដែរ ប៉ុន្តែវាចេញចាំគុណ យើងដាក់ 09 វាចេញ 9 គុណ ចាំប៉ុស្តិ៍ D។ ចំណែកលេខធំយើងមានចូលទេកាលពីម៉ោង 4 ប៉ុន្តែយើងទៅមើលម៉ោង 6:30 នាទីម្ដង។ ម៉ោង 6:30 នាទី យើងចូលចាំលេខអូដូចគ្នាបងប្អូន យើងអូខ្ទង់ 20 វាចេញ 28 ចំប៉ុស្តិ៍ A។ ចំណែកលេខត្រេងរបស់យើង យើងចូលចាំ 09 ចេញចំប៉ុស្តិ៍ D បងប្អូន។ ចំណែកលេខធំយើងមានចូលទេកាលពីម៉ោង 6 ម្សិលមិញ។ ចា យើងងាកទៅមើលតម្រុយឆ្នោតប្រចាំថ្ងៃទី 25 ខែ 11 ឆ្នាំ 2025 របស់យើងថ្ងៃនេះម្ដង។ តម្រុយឆ្នោតថ្ងៃនេះយើងមាន 3 ម៉ោង មានម៉ោង 1:30 នាទី ម៉ោង 4:30 នាទី និងម៉ោង 6:30 នាទី និងមាន 4 ប៉ុស្តិ៍ មានប៉ុស្តិ៍ A B C និង D។ ចា ថ្ងៃនេះយើងមានលេខតូចអូខ្ទង់ ថ្ងៃនេះយើងមានអូខ្ទង់ 7 និងលេខត្រេង 4 គ្រាប់។ គ្រាប់ទី 1 យើងមានលេខ 17 គ្រាប់ទី 2 យើងមានលេខ 51 គ្រាប់ទី 3 យើងមានលេខ 21 និងគ្រាប់ទី 4 យើងមានលេខ 95។ លេខធំថ្ងៃនេះយើងមានលេខ 115 គុណបញ្ជាក់។ លេខតូចថ្ងៃនេះយើងមានអូខ្ទង់ 7 និងលេខត្រេង 4 គ្រាប់។ គ្រាប់ទី 1 យើងមានលេខ 17 គ្រាប់ទី 2 យើងមានលេខ 51 គ្រាប់ទី 3 យើងមានលេខ 21 និងគ្រាប់ទី 4 យើងមានលេខ 95។ លេខធំរបស់យើងថ្ងៃនេះយើងមាន 115 គុណ។ ចា តម្រុយឆ្នោតប្រចាំថ្ងៃទី 25 ខែ 11 ឆ្នាំ 2025 របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹង។ ចា បងប្អូនអាចយកទៅផ្សងសំណាង ឬក៏គ្រាន់តែមើលលេងកម្សាន្តបាន។ ចា អរគុណច្រើន សូមឲ្យពុកម៉ែបងប្អូនទាំងអស់គ្នាហេងហេងសំណាងល្អគ្រប់គ្នា។